บาสมกรุบจีบสู้ดอลบอมปุ่นออกนิจติกรุบระบานบาสมสภาคุ้มมาการวิดีโอในมุกชี accounting principle บ้านเฮ้ยพอนายนุยังโจดอลเมรินติบุญในเยมปีอครูลังปีเพย์เมนเฮ้ยเมรินี่ประดอสำคัญแต่เลยครูลิสเปนบ้านจำนายมันตอนบานตู้ตัวลอยโอเคบ้านจำนายแต่ยังบานปลาปลาดุยหายปันใต้มันตอนบานตู้ตัวบ้านจังอุติฮอมนี่คือยังจับนายปีดำเนินการบงในการจับนายมีนอครูลบ้านจังตรังปีจุดปีบัมปุตักนิจติเมตรัยบ้าน example withNo opening accrual ยังไปท่าอุติฮอได้เหมือนมีนบัลลังดังคริสต์บอสaccrual บอสการจุ่มเปียมีในท่าจุ่มนายบอสยืนนั่งวิอัลมีนปีมุนมาเทจุ่มนายจุ่มเปียนะอัลมีนจุ่มปีมุนมาเทคือจับดามใครนี่จะใครทำไมดูกูจะทำนี่จะทำทำไมต้องบงแต่มาดองโอเคจ้ะมาปนมือJohn Simnel business has an accounting year end 31 December 2001บ่าក្រុមហ៊ុន John Simnel មានការិយាបរិច្ឆេទគណនេយ្យចុងឆ្នាំថ្ងៃទី31ធ្នូ2001អូខេបងប្អូនអញ្ចឹងមានថាគេចាប់ការងាររបស់គេគេត្រូវរៀបចំរបាយការណ៍បិទបញ្ជីនៅថ្ងៃទី31ធ្នូ2001អូខេគេបន្តទៀតថា Heron Factory Space at a rental cost of $5,000 per quarter payable in area បាទអញ្ចឹងគេថាគាត់បានជួលកន្លែងសម្រាប់ធ្វើជារោងចក្របាទដែលមានតម្លៃឈ្នួលហ្នឹងគឺ $5,000 ក្នុងមួយត្រីមាសដែលត្រូវបង់រៀងរាល់ចុងត្រីមាសបាទ payable in area មានថាជំពាក់រហូតដល់ចុងការីបរិឆេទចុង quarter ហ្នឹងចុង3ខែម្ដងហ្នឹងត្រូវបងអីគេអារៀនមានថាខាងចុងណាខាងចុងបាទអូខេបាទបន្ត during the year 31st December 2001 his cash payment of the rent have been as follow អញ្ចឹងគេថាកំឡុងសំទុះសំទុះកំឡុងឆ្នាំរហូតដល់ដាច់ឆ្នាំដល់រហូតដល់ថ្ងៃទី31ធ្នូ2001គាត់បានបង់លុយទៅលើថ្លៃជួលនេះដូចខាងក្រោមគាត់បានបង់3ដងបងប្អូនណាអញ្ចឹងមួយត្រីមាសអមួយឆ្នាំវាមាន4ត្រីមាសតែគាត់បង់បានតែ3ដងទេសពបញ្ជាក់ថានៅសល់មួយដងទៀតហ្នឹងគឺមិនទាន់បង់ឲ្យគេឃើញទៅចឹងអាហ្នឹងជាអាក្រួលហើយអាហ្នឹងជាអាក្រួលបងប្អូនណាតាគេមើលគេថាថ្ងៃទី1ខែមីនាសម្រាប់ត្រីមាសគិតរហូតដល់ថ្ងៃទី31មីនា2001អញ្ចឹងគឺផ្ដើមពីថ្ងៃទី1មករាមកអញ្ចឹងវាមត្រីមីហើយបាទអញ្ចឹងបង់ 5,000 នេះសម្រាប់ពីថ្ងៃទី1មករារហូតដល់ថ្ងៃទី31ខែមាច់លើកទី2បង់នៅថ្ងៃទី29ខែជូនខែមិថុនាបាទខែមិថុនាហើយអញ្ចឹងបង់នោះគឺសម្រាប់ចុងត្រីមាសទី2គឺថ្ងៃទី30ខែជូនអញ្ចឹងផ្ដើមពីថ្ងៃទី1ខែ4ទី5ខែ5និងខែ6ចុងខែ6អូខេអញ្ចឹងបង់ត្រឹមត្រូវហើយប៉ុន្តែទីបន្តនេះគឺបង់ថ្ងៃទី2ខែ10បងប្អូនបង់ថ្ងៃទី2ខែ10សម្រាប់ត្រីមាសដែលគិតត្រឹមថ្ងៃទី30ខែ9ឆ្នាំ2001បាទអញ្ចឹងគឺយើងឆ្លងទៅឆ្នាំទៅខែថ្មីនៃ quarter ថ្មីប៉ុន្តែយើងបង់សម្រាប់ quarter ទី2ត្រីមាសទី3ចាំទៅបង់សម្រាប់ត្រីមាសទី3បាទដែលផ្ដើមពីខែ7ថ្ងៃទី1ខែ7រហូតដល់ថ្ងៃទី30ខែ9បងប្អូនទាំងគ្នាបាទអញ្ចឹងបង់5,000ទៀតបង់ប៉ុណ្ណឹងអូខេបន្ទាប់ទៀតគេថា final payment due on 31st December 2001 for the quarter that was not paid until 4th April 2002បាទអញ្ចឹងគេថាការបង់ត្រីមាសចុងក្រោយគឺត្រូវបង់នៅថ្ងៃទី31ធ្នូ2001ប៉ុន្តែมันបានបង់នៅថ្ងៃនោះទេគឺបង់នៅថ្ងៃទី30ថ្ងៃទី4ខែមករាឆ្នាំ2002ឆ្នាំក្រោយណាខុសគ្នា4ថ្ងៃបាទខុសគ្នា4ថ្ងៃអញ្ចឹងអាថ្ងៃទី30ខែធ្នូហ្នឹងគឺយើងត្រូវបិទបញ្ជីរៀបចំរបាយការណ៍អញ្ចឹងអាវិក័យប័ត្រមកក្រោយគឺយើងមិនបានកាត់ចូលទេព្រោះអាហ្នឹងយើងទូទាត់នៅឆ្នាំក្រោយហ្នឹងបាទអញ្ចឹងយើងអត់អាចកត់នៅថ្ងៃទី31នឹងបានទេព្រោះវាអត់ទាន់បានកាត់ឡើងទេថ្ងៃទី31អញ្ចឹងលើដែលយើងបានបង់3ដងណាអញ្ចឹងយើងសល់ជាពាក់គេមកត្រីមាសអូខេបងប្អូន
Chẳng xâm nuôi cái ai xuất thầy. Write up the ledger account for factory rent for the year ended 31st December 2021. เนี่ยจองឆ្នាំថ្ងៃទី31ខែធ្នូ2021បងប្អូនអញ្ចឹងដើម្បីរៀបចំសភៅធំនេះឆ្លងបញ្ចាំងអំពីចំណាយផងហើយនឹងជាបំណុលផងអាក្រួលវាមានធាតុពីរទី1គឺចំណាយនិងទី2គឺបំណុលអញ្ចឹងខ្ញុំសូមបញ្ជាក់កាលពីវីដេអូមុនបានអនុញ្ញាតនេះខ្លះហើយប៉ុន្តែឥឡូវសូមបញ្ជាក់ថែមណាទី1គឺយើងកត់បើយើងកត់វាត្រូវ debit expenses บ่าให้เครดิตคืออะครูลบ่าวเรื่องอะครูลนั้นเวมีปีแบบนั้นเรื่องตา1นั้นเด้ปន្តែ8ទៅជា2มูลจํานายมูลที่บํานลบ่าการจํานายการบํานลโอเคអញ្ចឹងនៅពេលដែលយើងគូសតារាងគូសសភៅធំនៃអាครูลវាឆ្លងបញ្ចាំងអត្ថន័យពីនេះគឺ expense ផងអាครูลផងតោះឥឡូវយើងមើលដំណោះស្រាយខ្ញុំសូមកាត់ៗខ្លីៗគេបញ្យល់នេះខ្ញុំមិនបាញ់និយាយទេ solution បងប្អូនណាអញ្ចឹងដើម្បី គ្រៀបចំសភៅធំបានបងប្អូនត្រូវមានដំណាក់កាលដូចខាងក្រោមនេះបងប្អូននេះអូខេណាដំណាក់កាលទី1 you must stop away bring down any opening balance on account បាទនាំចុះនៅសមតុលដើមគ្រៀទាំងឡាយបើមាននៅក្នុងគណនីតែក្នុងចំណងជើងរបស់យើងថា accrual អត់មានopening balance ទេនៅក្នុងឧទាហរណ៍នេះអត់មានទេអញ្ចឹងដំណាក់កាលទី1 មិនបាច់ធ្វើបងប្អូនណា In this example, there is no opening balance. The significant of this step will become apparent in the next example. ចឹងចំណុចសំខាន់នៅក្នុងដំណាក់កាលនេះគឺវានឹងបង្ហាញនៅឧទាហរណ៍មួយទៀតបាទអញ្ចឹងឧទាហរណ៍មួយទៀតទៅមានstep 1អញ្ចឹងstep 1ក្នុងឧទាហរណ៍ no opening balance អត់មានប្រើstep 1ទេណាតែបើមានយើងយោងវាមក នេះទី1 step 2បងប្អូនអញ្ចឹងនៅក្នុងបើសិនជាវាមានសូមបញ្ជាក់បងប្អូនណាបើមានវាបាឡិនវានៅខាងនេះបើមានណាអញ្ចឹងអា step 1ហ្នឹងនៅទីនេះយ៉ាសេប្រច្រាស់បាទអញ្ចឹងកាលនេះគឺ step 1 បើមានដាក់មកបាឡិន BD បាទប្រមាណអញ្ចឹងមកបើមានណាបងប្អូនតែបើគ្មានទេអត់ទេ ហើយមិនក៏បើដាក់បាឡិននៅខាងហ្នឹងវាផលវានឹងគឺសម្គាល់ឲ្យជាបំណុលអញ្ចឹងបាឡិនវានៅខាង credit អូខេបាទអញ្ចឹងបាឡិនវានៅសល់បានតែបំណុលទេចំណាយគេបិទចោលនៅក្នុងឆ្នាំហើយបាទអញ្ចឹងនៅពេលក្នុង ledger ដែលមានបាឡិនតគឺយោងមកនេះគឺដើរតួជាបំណុលបាទទី 2 បងប្អូន step 2 record the cash payment in the factory rent account កត់ត្រារាល់លុយដែលយើងបានបង់ទៅលើថ្លៃជួលទាំងអស់បាទអញ្ចឹងយើងបង់មាន 3 ដងបងប្អូនទីនឹងលើវិញនេះ 3 ដងនេះអញ្ចឹងកត់ទាំង 3 ដងនេះអូខេអញ្ចឹងបើលុយដែលយើងបង់ហ្នឹងវាជាចំណាយយើងបង់ទៅលើការចំណាយអញ្ចឹងវាដើរតួជា expenses បាទ factory rent នេះអញ្ចឹងយើងកត់នៅខាង debit បាទដៃគូរបស់វាខាសនៅខាង credit បាទអញ្ចឹងថ្ងៃទី 31 ថ្ងៃទី 29 ថ្ងៃទី 2 ហូហែមកបាទនេះ ចំនួនបង់ 3 ដងអញ្ចឹងយើងកាត់នេះអូខេអញ្ចឹង 3 ហ្នឹងគេហៅថា step 2 បាទ 3 នេះណាបងប្អូន 3 នេះ step 2 កត់ត្រានៅលុយដែលយើងបានបង់ចូលទៅក្នុង សភៅធំនៃចំណាយនោះបាទ step 2 step 3 បងប្អូនមាន 4 ដំណាក់កាលទាំងអស់ហ្នឹង step 3 គេថា The charge to income statement that is required at 31 December 2001 is 20,000 and this is entered into the account on the credit side. ហើយចំនួននេះនឹងត្រូវបញ្ចូលនៅចំហៀងខាង credit បាទ debit is the expense in the income statement បាទអញ្ចឹងខាង debit គឺ expense ដែលយើងបានបញ្ចូលទៅរួចហើយបាទតែដល់ពេលហើយយើងត្រូវបិទ income statement ហ្នឹងចូលបញ្ចប់ចុងក្រោយពេលយើងបិទបញ្ជីហ្នឹងយើងបិទវា
ไอ้การบัญชีนี้ขึ้นนั่งนี่ยังในห้องเรียนที่ผมเปิลจำบางคนศึกษาในเรียนที่ผมเปิลนี่จะปีในsole proprietorship account บ่า sole proprietorship account กันนี้สำหรับกรมหุ้นไอกรรมสิทธิ์บ่าจังดอลเมริณังยืนหนึ่งจุดเจ็ดขึ้นอย่างปีการบัญชีนั่งแต่แล้วก่อนนำบางคนนั่งทำจำนวนนั่งถือบัตรเวียนในทางเครดิตโปรจำนายจัดได้ไปชูนเตอร์นั่งในทางเดบิตคนนะโอเคบางคนแต่อะไรยืนมาจุดเจ็ดขึ้นทำไม่ก็มาพย์พ้อนจำนายมาพย์พ้อนโอเคบางคนยืนบานดังหายทางขนมบุชน้ำ one year วิสมานั่ง4 quarter บ่า4 quarter quarter ខ្ញុំនឹងនិយាយត្រូវខុសហើយបាទផលិតអាបាទ4 quarter អញ្ចឹង1 quarter 1 quarter ស្មើនឹង5000បាទប៉ុណ្ណា5000ដុល្លារអញ្ចឹងនាំឲ្យយើងទិញបាន1 year 1ឆ្នាំស្មើនឹង5000គុណ4អញ្ចឹងវិស្មាននឹង 20,000 គេនឹងបងអញ្ចឹងនេះជាចំណាយសរុបទាំងអស់ក្នុងមួយឆ្នាំសរុបចំណាយទាំងអស់អូខេអញ្ចឹងចំនួន 20,000 នេះយើងត្រូវវាខ្លាយទៅជាចំណាយហើយវាត្រូវបិទបញ្ជីនៅក្នុង income statement អញ្ចឹងយើងបញ្ចូលអា 20,000 នេះដែលយើងត្រូវរកឃើញនេះយកមកសេនៅខាង credit បាទនឹងក្រោមរូបក្រោមមាន 20,000 នេះវាបាទថ្ងៃទី31ធ្នូហ្នឹងយើងគណនាឃើញមិញបាទដាក់ថា income statement ទៅបញ្ជូនស្រង់ទៅក្នុង income statement តម្លៃវា 20,000 បងប្អូនឃើញណាអញ្ចឹងអាហ្នឹងគឺ step ទី3 step 3បងប្អូនឃើញអត់បាទអញ្ចឹងវាមានដំណាក់អស់វាអញ្ចឹងអា step 3នេះលម្អជាងគេបងប្អូន step 3នេះលម្អជាងគេយើងត្រូវមានសមត្ថភាពរកថាតើចំណាយជាក់ស្ដែងនៅកើតនៅក្នុងឆ្នាំហ្នឹងប្រមាណគេថានេះឲ្យឃើញហើយជាទូទៅបងប្អូនអាចវិភាគដោយប្រើ timeline បងណាបើយើងមិនមានសមត្ថភាពវិភាគដូចខាងខ្ញុំឲ្យហ្នឹងយើងអាចគូ timeline ទៅបងប្អូនខ្ញុំដាក់ពណ៌ផ្សេងចង់បញ្ជាក់ថែមព្រោះហ្នឹងសំខាន់បងប្អូនឧទាហរណ៍ថាបើសិនជាយើងមិនច្បាស់យើងគូ timeline ចានេះជា timeline អញ្ចឹងក្នុងមួយឆ្នាំយើងប្របែកទៅជា4ត្រីមាសបាទអានេះខែចេនបាទអានេះខែអានេះ March ចុងខែ March ចុងខែ March អានេះចុងខែ June អានេះចុងខែ September ហើយអានេះចុងខែ December អូខេបងប្អូនតោះនេះជាទីមិត្តអញ្ចឹងអានេះគឺជាដើមអានេះដើមដំបូងអានេះចុងត្រីមាសចុងត្រីមាសចុងត្រីមាសអញ្ចឹងចុងត្រីមាសនីមួយនីមួយត្រូវបង់លុយ5000យើងត្រូវបង់ប៉ុន្តែអាបង់ជាក់ស្ដែងអានឹងរឿងផ្សេងណាតែយើងត្រូវបង់អញ្ចឹងក្នុងមួយឆ្នាំនេះយើងត្រូវបង់ចំណាយនឹងវាត្រូវ5400ដងអញ្ចឹងវា20ដូចគ្នាឃើញណាអញ្ចឹងបើសិនជាយើងមិនអាចគណនាកាត់ថាមួយឆ្នាំមាន4ត្រីមាសយក5000គុណ4យើងវិភាគនៅក្នុង timeline នេះក៏បានដែរបាទអញ្ចឹងយើងយកទាំងអស់ហ្នឹងបូកបញ្ចូលគ្នាទៅឃើញចំណាយសរុបហើយបាទមួយឆ្នាំនេះទាំងមូលបូកបញ្ចូលគ្នាណាបូកចូលគ្នាទៅមិនឃើញ 20,000 ដែរមិនអញ្ចឹងបាទអញ្ចឹងយើងធ្វើបែបនេះក៏បានអូខេនឹងស្ទឹបទី3នឹងលំបាកជាងគេណាបងប្អូនណាការកណនីត្រីស្មុគស្មាញបន្តិចដល់ពេលស្ទឹប4បន្តស្ទឹប4គេថា in order for the account to balance the further debit entry of 5000 is required អញ្ចឹងគេថាដើម្បីបំពេញ double entry ឲ្យវាស្មើគ្នាខាងនេះ20,000 ខាងនេះបានតែ 15,000 នេះអញ្ចឹងត្រូវថែមខាងនេះ 5,000 ណាណាមានថាត្រូវថែមខាង debit នេះ 5,000 ខាងនេះអូខេអញ្ចឹងយើងត្រូវថែមអាហ្នឹងគឺបើយើងនិយាយថា balance CD balance CD នឹងស្អីមិនក៏មាន 5,000 នៅកន្លែងហ្នឹងមានន័យថាចំណាយសរុបទាំងអស់ 20,000 ក៏ប៉ុន្តែយើងបង់លុយឲ្យគេបានតែ 15,000 អញ្ចឹងយើងនៅសល់ជាពាក់គេ 5,000 ទៀតបាទអញ្ចឹងចំនួននឹងខ្លាយទៅជាចំនួនចម្ពាក់នៅដើមឆ្នាំថ្មី5000អញ្ចឹងចុងឆ្នាំយើងត្រូវថែមខាងនេះខ្វះ5000 balance CD ហើយដើមឆ្នាំថ្មីវានឹងខ្លាយទៅជា balance BD នៅឆ្នាំក្រោយ5000អញ្ចឹងដើមឆ្នាំថ្មីឆ្នាំក្រោយ2022គឺចម្ពាក់គេ5000ទៅលើថ្លៃជួលនេះអត់តបងលុយអីគេគេនៅបងបាទអញ្ចឹងអានឹងត្រូវថែមខាងនេះបាទ
บานี่นี่โอเค and next step step 4นะนี่ step 4บ่าจะไปยืนไทม์ให้ยืนโบมาวิสมาคเนียนะมาไปปอนด์อยู่คเนียให้ดับไปชั้นน้ำกรอยมาจำนวนนี้จะสร้างโยงมาไงทีมูไคเชนี่บ่าบาลานบีดีอันนั้นจะได้บนแค่นี้บนจังบักชิมจะเซสต์ตับเวลังวิ้งสต็อปวันในกังเลออัดมีนสต็อปวันบ่าสต็อปวันจะไอเก้คือบาลานบีดีตายขนมสมัติแคมอัดมีนโซนต่อมาแต่ใบนี้step 2ต่อมาទៀត income statement ដែលយើងបញ្ចូល step 3ហើយនឹងថែមចំនួននៅខាងតូចជាងនេះណាខ្វះដែលយើងថែមនេះ step 4អូខេបងប្អូនអញ្ចឹងក្នុងនេះមានន័យថាម៉េចមានន័យថាក្នុងឆ្នាំទាំងមូលយើងបានចំណាយ 20,000 ទៅលើថ្លៃជួលហើយរហូតដល់ចុងឆ្នាំយើងនៅសល់ចម្ពាក់គេ 5,000 មិនទាន់បង់ឲ្យគេបាទអញ្ចឹង 5,000 នេះបន្តរហូតទៅដល់ដើមឆ្នាំក្រោយថ្ងៃទី1ខែចែនក៏នៅសល់ចម្ពាក់គេ 5,000 ដែរបាទហើយបន្តទៀតនឹងចាំសងចាំអីនឹងចាំជជែកគ្នានៅលំហាត់ក្រោយគេបន្តថានៅពេលដែលយើងសងហ្នឹងវាទៅយ៉ាងម៉េចឲ្យម៉េចណាយើងកត់ឲ្យមិនទៀតហ្នឹង step លំហាត់ក្រោយវាចាប់ដើមអា step 1មានអ្នកនេះ step 1អានេះណា step 1បាទនេះ step 1មាន balance BD អញ្ចឹងអានេះយោងទៅឆ្នាំក្រោយតែបើសិនជាយើងធ្វើការធម្មតាបើយើងធ្វើការជាក់ស្ដែងបន្តណាសភៅធំរបស់យើងនេះវាមាន balance យោងតទៅហើយមិនចិត្តនេះទេតែបើក្នុងលំហាត់គេអត់ប្រាប់ទេបងប្អូនបើក្នុងលំហាត់អា balance តនេះអា balance យោងបន្តនេះណាគេអត់ប្រាប់ទេគេប្រាប់គេនិយាយជាអីណាហោះហើយនិទានកថាយើងមកឲ្យយើងកាត់គិតមើលថាតើ balance វានៅសល់ប្រមាណបន្តមកឆ្នាំថ្មីឲ្យយើងធ្វើអញ្ចឹងបងប្អូនណាចឹងចាំមើលលំហាត់មួយក្រោយចាំយើងជជែកគ្នាអំពីរឿងនេះបាទអញ្ចឹងនៅក្នុងការរៀបចំ accrual expense មាន4ដំណាក់កាលខ្ញុំបញ្ជាក់ឡើងវិញបាទទី1បើសិនជាមាន balance ដើមគ្រារបស់ចំណាយនោះដែលយើងសល់ជាពាក់គេណាយើងយោងវាឲ្យ balance វានៅខាង credit ដោយសារវាប្រភេទជាបំណុលបាទបន្តមកទៀត step 2គឺបញ្ចូលលុយដែលយើងបានបង់ក្នុងឆ្នាំនោះទាំងអស់យកតែលុយបង់ក្នុងឆ្នាំនេះណាអាបង់ពីឆ្នាំមុនៗអត់មានកាត់ចូលមកកាត់ទេយកតែក្នុងឆ្នាំហ្នឹងបាទកាត់ចូលនៅខាង debit step 2បន្តមកទៀត step 3កាត់នេះចំណាយអាហ្នឹងលម្អជាងគេកាត់នេះចំណាយហើយដាក់នៅខាង credit បាទវេចូលនៅក្នុង income statement ហើយនៅ step ទី4ចុងក្រោយថែមចំហៀងដែលខ្វះណាចំហៀងដែលខ្វះជាទូទៅខាង debit ជាទូទៅណាហើយតែបើសិនជា debit និង credit ស្មើគ្នាអត់មានការថែមទេអញ្ចឹង balance CD គ្មានហើយឆ្នាំក្រោយក៏គ្មាន balance BD ដែរបាទក៏គ្មានដូចគ្នាអូខេបងប្អូនបាទប៉ណ្ណឹងទៅចប់ណាក្នុងការហើយការបូកសុភ័យធំយើងចេះហើយតាំងពីមេរៀនទី1ម្លេះបាទបាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះសង្ឃឹមថាបងប្អូនទាំងអស់គ្នាទទួលបាននៅបច្ចេកទេសនៅក្នុងការកត់ត្រា accrual នៅក្នុងសុភ័យធំចឹងវីដេអូនេះសូមបញ្ចប់ប៉ុណ្ណេះសូមអរគុណច្រើនបាទសូមជម្រាបលា